ទឹកទី1វាជារឿងដ៏គួរឲ្យព្រួយបារម្ភនិងភ័យខ្លាចប៉ុន្តែយើងក៏ត្រូវតែសិក្សាស្វែងយល់ដើម្បីបំបាត់ការព្រួយបារម្ភនិងភ័យខ្លាចមួយដោយយើងត្រូវយល់និងសិក្សាឲ្យបានច្បាស់អំពីការចម្លងនិងការការពារអញ្ចឹងអ្វីដែលសំខាន់គឺធ្វើអនាម័យលាងដៃឲ្យបានស្អាតជាញឹកញាប់ជាមួយនឹងសាប៊ូហើយប្រសិនបើអាចយើងអាចប្រើអាល់កុលដើម្បីសម្លាប់មេរោគឡើយមកទស្សនាការប្រកួតរយៈឆ្វេងមកជើងទៅលើកីឡាករថៃគឺកីឡាករជើងថ្មីថៃចាក់បាទថៃចាក់ពួកឆ្វេងមកជើងរយៈស្ដាប់ចាប់ជើងបានមាត់ស្ដាប់តត់ស្ដាប់ទៅលើលោតបញ្ញាបាទអ្នកល្អចង្គង់ប៉ះជាមួយអ្នកខ្លាំងចង្គង់ហើយចាំមើលឥឡូវនេះមិនទាន់បានបោះដូរគ្នាជាមួយនឹងផ្លែចង្គង់នៅឡើយទេចាប់ដាច់ត្រីជាប់ហើយអញ្ញាក្តាមកបបែកបាត់ក្រោមួយជើងទៅលើដៃចាក់ដៃចាក់តត់ស្ដាប់លោតបញ្ញាក៏តត់ឆ្វេងនេះញ៉ាំងមួយដៃកដាល់ភ័ត្រាលោតបញ្ញាដល់ចូលដៃចាក់រះស្ដាប់មួយជើងលោតបញ្ញាក៏អេបច្ចេកទេសជន់ទុលត្រមេកដាល់ភ័ត្រាដៃចាក់រះឆ្វេងចាប់ជើងលើកឡើងរំពោតចេញវិញភ័ត្រស្ដាប់មួយជើងទៅលើលោតបញ្ញាលោតបញ្ញាទឹកក្រោមួយជើងទៅលើដៃចាក់អ្នកស្ដាប់មួយជើងទៀតអ្នកហើយចាក់អ្នកអ្នកអ្នកឆ្វេងមួយជើងទៅលើលោតបញ្ញាតារិចឆ្វេងប្រៃអេស្មាបើកល្អអត់តែចាក់ណែខាវស្ដាប់មួយដៃក្បាច់ខាវស្នែងក្របីលោតបញ្ញាទៅលើភ័ក្ត្រាតៃចាក់តៃចាក់ជាយឹមរុញមកលោតបញ្ញាចេញបោះចង្គង់វែងមួយចង្គង់ទៅលើលោតបញ្ញាធាក់ឆ្វេងបោះចង្គង់វែងមួយចង្គង់ទៀតទៅលើលោតបញ្ញាលោតបញ្ញាចាក់មួយចង្គង់ខ្លីទៅលើតៃចាក់ហើយក៏លើកជើងខ្ទាស់អញ្ញាក្រាលបបែកអេសំអាប់មួយជើងទៅលើដើមទ្រូងលោតបញ្ញាទឹកឆ្វេងមួយជើងលោតបញ្ញាលើកជើងរាប់ជាប់អ្នកស្ដាប់មួយជើងទៅលើដៃចាក់ដៃចាក់ភ័ក្រស្ដាប់សងវិញទៅលើលូនបញ្ញាអ្នកស្ដាប់លូនបញ្ញាខោស្ដាប់ជុំគុំវែងដៃចាក់ជុំគុំបញ្ញាជុំគុំដៃចាក់ជុំគុំបញ្ញាចាប់ទឹកទី1អូយចាប់ទឹកទី1ទឹកទី2រោនអាប្រមិត្តទស្សនិកជនអ្នកបញ្ញាទឹកស្ដាប់ស្វាគមដៃចាក់ទឹកស្ដាប់មួយជើងទៀតទៅលើដៃចាក់គាត់ក្រោមួយជើងទៀតធាក់ឆ្វេងមួយជើងសងត្រឡប់មកវិញអ្នកអេបងធីអើយបងធីជាប់ប្រចាំការហ្នឹងមិនដល់បានមើលបដាលហើយដល់ខែលាស៊ីតមានតែមានស្រអែមខ្ញុំទេដែលមើលជាប់ស្នេហាប្រដាលណាស់ដែរបានតែមួយអាទិត្យទឹកទីនេះមីអើយអាទិត្យក្រោយទៅដាច់បាយហើយគេផ្អាបដាលហើយនឹងបានអីជ្រក់ឆ្នាំងនេះសុំកមកបេមកមីស្រអែមសុំកលបងមកបេមកមីអើយដាច់បាយហើយបងធីអើយបងធីសុំត្រីពីបាយមកបងបលាស់ទៀតទុកហូបមករយៈ3 4ខែឬសិននេះអេបោះចង្គង់វែងមួយចង្គង់ទៅលើបញ្ញាបញ្ញាចាក់មួយចង្គង់2ចង្គង់នេះកែងបត់មួយហើយគេហៅថាស្ទាំងឆាបនេះស្ទាំងឆាបឆាបអាយូឆាបហើយឆាបទៀតឆាបអត់ទៀតបញ្ញាបញ្ញាបែកអើយស្ទាំងអាប៉ែនឹងរៀងមុតអាហើយឆ្វេងចាប់ចង្គង់វែងសងមួយចង្គង់វិញថែមមួយចង្គង់ទៀតជាកណោថែមមួយទៀតចំណងដៃសងមួយចង្គង់មកវិញចង្គង់ដៃចាក់ចង្គង់បញ្ញាអ្នកល្អចង្គង់ប៉ះនេះខ្លាំងចង្គង់លោតបញ្ញាចង្គង់ដៃចាក់ចង្គង់បញ្ញាចង្គង់ដៃចាក់ចង្គង់បញ្ញាអញ្ញាកដាលបបែកបាទចាប់ឡាប់ចង្គង់បែបនេះអ្នកល្អចង្គង់ដូចគ្នាមានឱកាសក្នុងការប្រើបច្ចេកទេសចង្គង់ទាំងចង្គង់ខ្លីចង្គង់វែងហើយធាក់ឆ្វេងមួយជើងទៅលើបញ្ញាបញ្ញាធាក់ស្ដាប់សងមកឋិតនៅក្នុងជាបរិបត្តិនេះប្រសិនបើមានមេកដោកកដោត្រែងទៀត
ពងទាព្រៃឆាច់ពៅហើយខទឹកស្អៀវអីអូមានគុណសម្បើមអីអើយគេមានគុណសម្បើមណាស់ព្រោះឥឡូវនេះវាស្ថិតនៅក្នុងអន្តរកាលជុំគុំតៃចាក់ឆ្លឡាកើតអញ្ចឹងចំពេលយើងអត់លុយមានអារម្មណ៍ថាក្នុងក្ដួលណែមួយចែងបញ្ញាជុំគុំបញ្ញាខ្ទាស់ជាប់តៃចាក់ព្យាយាមរមលាស់ដោះលេចាក់មួយជង្គង់ទៅលើលនបញ្ញាអញ្ញាក្រាលម៉ាក់សមឿនកូន2បាទបបែកព្រះឆ្វេងព្រះស្ដាំទៅលើបញ្ញាចូលចាប់ជង្គង់តៃចាក់អូហូយបច្ចេកទេសនឹងកម្លាំងនៃការចាប់កាច់មើលទៅតៃចាក់គឺកម្លាំងខ្លាំងជាងលនបញ្ញាព្រះឆ្វេងជើងបញ្ញាតាត់ឆ្វេងតៃចាក់ចូលចាប់បញ្ញាលើកជើងស្ទាត់តៃចាក់ព្រះស្ដាំព្រះឆ្វេងជុកអុំវែងតៃចាក់អាញាក្ដាលបបែកចាប់ទឹកទី2ក៏កម្ពុជាលន់បញ្ញាបង្គោលក្រហមមកក្លឹបសមាគមក្រោមទីបាទសមាគមក្លាប់ដាល់កងជំនួយខេត្តរាភិមិត្តគាត់ក្រោមមកជើងទៅលើតៃចាក់បាត់ក្រោមមកជើងទៀតទៅលើតៃចាក់អ្នកស្ដាប់មកជើងទៅលើតៃចាក់តៃចាក់ភាក់ឆ្វេងបញ្ញាខៃឆ្វេងស្ដាប់ចាប់ជាប់ជុំមុខផ្លៃលើកជើងខ្ទាស់បញ្ញាក្ដាលបបែកបាទផ្លៃជុំមុខតៃចាក់នេះមិនធម្មតាទេបាទញុះមួយជុំមុខមួយជុំមុខចង់ចេញកាទៀវមកវិញបាទឆ្វេងស្ដាប់កណ្ដាប់ដៃលោតបញ្ញាជុំមុខតៃចាក់ជុំមុខបញ្ញាជុំមុខតៃចាក់ជុំមុខបញ្ញាជុំមុខទៅមកជុំមុខបញ្ញាជុំមុខតៃចាក់ជុំគុំបញ្ញាអូអញ្ញាក្ដាលបបែកបាទចាក់ចូលជុំគុំវិញវិញបែបនេះបើយើងមិនបានហេតុវិញបងប្អូនអើយចាប់បាយនឹងខ្វាត់ទៅតត់ស្ដាប់មកយើងទៅលើតៃចាក់តត់ឆ្វេងមកយើងទៀតទៅលើតៃចាក់យ៉ាហេស្ដាប់មកយើងទៅលើតៃចាក់ខៅស្ដាប់អរៃទៀតអោបជាប់អោបកជុំគុំបញ្ញាជុំគុំបញ្ញាដាល់បបែកជុំគុំវែងតៃចាក់កាត់ចន្ទុលមិនបានសម្រេចចូលចាប់ទៀតជុំគុំបញ្ញាជុំគុំបញ្ញាអាញាក្ដាលបបែកហើយឱកាសទី3នេះបញ្ញាចាប់ចេញជុំគុំបានល្អក្រោមមកជើងទៅលើតៃចាក់ជុំគុំវែងតៃចាក់ជុំគុំផ្លៃបញ្ញាជុំគុំបញ្ញាជុំគុំបញ្ញាជុំគុំបញ្ញាតៃចាក់កាត់ចន្ទុលជុំគុំបញ្ញាជុំគុំបញ្ញាអញ្ញាក្ដាលបបែកបាទទឹកបីនេះបញ្ញាចេញជុំគុំបានល្អណាស់បាទពីបាញ់អូហូយចន្ទុលត្រមេខាវស្ដាប់អោបជាប់ជុំគុំតៃចាក់ជុំគុំបញ្ញាជុំគុំបញ្ញាបញ្ញាក្ដាលបបែកជុំគុំជុំគុំបញ្ញាខ្ទាស់ជាប់ជុំគុំបញ្ញាជុំគុំតៃចាក់ជាយឹមចូលចាក់អោបអ្នកក្ដាលបបែកជុំគុំបញ្ញាអូហូយជុំគុំបញ្ញាជុំគុំបញ្ញាវ៉ាវចេញល្អមែនតើជុំគុំទឹកបីនេះជុំគុំបញ្ញាជុំគុំអ្នកក្ដាលបបែកចាប់ទឹកទី3ចាប់ទឹកទី3ទឹកទី4រោនកអាប្រមត្តទស្សនិកជនមកទស្សនាទឹកទី4ណែតត់ស្ដាប់មួយជើងខៅស្ដាប់មួយដៃសងតែបាត់ជុំគុំលូនបញ្ញាជុំគុំតៃចាក់ជុំគុំបញ្ញាជុំគុំទៅមកអាញាក្ដាលបបែកឆ្វេងភាក់ស្ដាំពីជើងកាត់ដំដៃឆ្វេងស្ដាំចាក់មួយជង្គង់ជង្គង់
chục hùng, chục hùng. Chục hùng lớn bà nha, chục hùng lớn bà nha, cắt tập đáy chú ý sẽ nằm lớn bà nha. Chúc cùng lột vào nhà. Thế à, chú ý mà chưa, tôi lên tay chá. Chúc cùng lột vào nhà, chắc châu mùi chúc cùng lột này. Chúc cùng lột vào nhà, mùi chúc cùng tiết. Chúc cùng lột vào nhà. Thế à, chú ý. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Chúng cùng quay một chút, chúng cùng lột vào nhà một chút tiếp, chúng cùng lột vào nhà. Ủa, nằm đây chú ý xem. Cái mặt, ôi, tay chắc cái lột vào nhà, tao lập tao với chúng cùng lột vào nhà. Chúc cùng lột bà nha, chúc cùng lột bà nha. Anh nha cả đá phẩm bay, anh nha phẩm to ca phẩm hút. Quên mà chương, tôi lươn lươn bà nha. Tất cả ông mà chương, ôi, này nó lục phép. Chọp tật tí buồn. Chọp tật tí buồn. Chọp tôi sẵn là tật tí pram đá chìa tật bạch bọt. Tật tí pram chìa tật bạch bọt. Quay nó rồi. Tôi sẵn là tật tí pram đá chìa tật bạch bọt. Anh nha cả đá, mạng xa mươn của rốt sẵn hà con quý. Bạn bạch chìa cả đá con tập bí bách. Thế sẵn là mà chương, tôi lươn tay chắc. Ê, chú ý mà chương kiến chúc châu chúc mặt hợp. Ê, sẵn áp mùa chương kiến tự lươn tay chạc. Ô, chương lột bà nhà. Rùa rùa vượt tắc rau mùa chương tự lươn tay chạc. Tay chạc lực sẵn áp mùa chương lột này. Tắc rau. Nè, ô hồi, bình sách nè. Cắt nắp tay xo chây lột bà nhà. Quay tự lươn tay chạc. Ê, sẵn áp mùa chương lột nạp bình tay chạc tự lươn lột bà nhà. Bạn nhạc nhạc tao chỗ. Đã đánh quay trái tất sản phẩm của chương. Cắt chán bạc khung. Nè, đã đánh quay trái tay chạm. Thế sản phẩm thay một chương kia tên lươn lươn bạn nhạc. Nè, ô, đẹp chương cắt chán. Nè, xóm tao với lúc quay mặt sản phẩm. Ôi, này ná. Chỗ bình cắt tao thẹt tra tay chạm. Thế nhạc cả đá đứng ngang đã riêng sẵn hà. Ngày sau đây mình rưng một món quẩy. Câu quý đồ ai nấy còn là ta kiếm nhìn phút này hợp phút. Thế à, chú ý mà chứ. Từ thay mà sẽ làm mùi tiết. À chú ý mà nó chất đồ sẽ làm mùi tiết chỗ chấm. Máu khăn chanh cho cô máu. Lực mình rồi cái toa chóp. Ồ, bố rõ sẵn hà con phí đưa lên sẵn viên ban trăm. Nằm mà cả lắc mưa thế. Thế em cảm thấy bố kia nó ai quay mà. Kia ai tao mưa kia nó quay mà. Đâu đã chọc ta chú bố rõ sẵn hà. Thế Covid bị em. Bà nha cả đá phẩm bay. Thế à, chú ý mà chương tự lươn lươn bà nha. Nè, sẵn nằm mà đây máu, chú ý mà đây tới thẹt sẵn nằm mà chương tú. Chóng bà đập ca phía bà đập. Ô hồi, mùi chương sẵn nằm đi nền á bà đài. Ô, lục rét, tất rau mùi cái lưu sâu tập lắm. Trời ơi, sao hài chương ấy, anh quái sẽ lưu chân tìm à. Cái quái lưu mấy nè, anh quái nôn nôn. Cái quay khoảng khoảng á, lý sâu sẵn tập lắp lắp. À, cái quay bà nắng á, bà chia kia quay thêm đi ở nhà, cái ta là mè mấy nè. Nè, mùi trướng. À, bóc lắng cái tập bóc bóc chút.
នៅលឺនៅផ្លាប់ផ្លាប់ពួកមួយចង្កូតអូយនេះណែណាម្ដាយអើយមួយចង្កូតមកនេះញ៉ែក្ដារបំបែកចប់ទឹកចប់ទឹកទី5បាទរងចាំការប្រកាសលទ្ធផលបន្តិចទៀតនេះបង្គោលក្រហមកីឡាករលន់បញ្ញាឈ្នះកីឡាករក្រហមឈ្នះហើយ